បាទន <se> <riso> <pol> ៅថ <conditions> <Pol on some wildfire> ្ងៃនេះខ្ញុំចង់នាំលោកព្រះបន្ទូលមកកាន់លោកអ្នកបងប្អូនអោកគ្នាដែលបានចែកនៅក្នុងសៀវភៅអេសាយចំពុកទី40ខទី31រីអែអ្នកជឿសង្ឃឹមលើប្រអំម្ចាស់តែងមានកម្លាំងថ្មីជំនេចប្រៀបបាននឹងសัตว์ឥន្ទ្រីហោះហើរគេស្ទុះរត់តមុខដោយមិនចេះហត់ហើយដើរដោយមិនចេះអស់កម្លាំងលោកអ្នកបងប្អូនអោកគ្នាព្រះបន្ទូលដែលព្រះអង្គបានមាននេះ ព្រះអម្ចាស់បានមានព្រះបន្ទូលទៅកាន់ជនជាតិអ៊ីស رائی លដែលជាប្រជារាជរបស់ព្រះអង្គដែលជាក្រុមមនុស្សដែលព្រះអង្គបានជ្រើសរើសហើយជាក្រុមមនុស្សដែលព្រះអង្គបានសន្យាជាមួយគេថាព្រះអង្គនឹងមើលថែរក្សាពួកគេលោកអ្នកបងប្អូនដឹងទេលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទលោកអ្នកបងប្អូនក៏ជាប្រជារាជរបស់ព្រះអង្គដែរលោកអ្នកបងប្អូនក៏ជាក្រុមមនុស្ស ដែលព្រះជាម្ចាស់សន្យាថាព្រះអង្គនឹងមើលថែព្រះអង្គនឹងដឹកនាំព្រះអង្គនឹងជួយព្រះអង្គនឹងគុតគង់ព្រះអង្គនឹងការពារដែរអាមែនក៏ប៉ុន្តែអធិបតក៏ពីនៅក្នុងសៀវភៅអេសាយនេះបានថ្លែងនៅក្នុងយុគកសម័យមួយដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអោកគ្នាបានស្វែងយល់បន្តិចដែលត្រូវបានកត់ត្រាឡើងតាំងពីឆ្នាំ740មកដល់ឆ្នាំ700មុនគ្រិស្តសករាជទៅទៀត ខ្ញុំចង់អានអត្ថបទកូពី1ប៉ុន្តែមុនពេលខ្ញុំអានអត្ថបទកូពីនេះថែមខ្ញុំចង់អានពាក្យណែនាំនៃកម្ពីអេសាយជូនលោកអ្នកបងប្អូនទាំងអស់គ្នាស្ដាប់ហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលតិចពីការណែនាំនេះជាស្ក្តីសង្ខេបរួមបន្តិចដែលស្ដីអំពីសភៅអេសាយដើម្បីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានស្វែងយល់អំពីស្ថានភាពនេះផងដែរហើយយើងឃើញថាព្រះគម្ពីរអេសាយជាមនុស្សម្នាក់ដែលព្រះជាម្ចាស់ បានប្រើប្រាស់គាត់ឲ្យខ្លាយទៅជាសំឡេងខ្លាយទៅជាអ្នកណំពាករបស់ព្រះជាម្ចាស់ទៅកាន់ប្រជាជនជាតិអ៊ីស្រាអែលអេសាយក្នុងភាសាហេប្រឺមានន័យថាព្រះអមម្ចាស់សង្គ្រោះសម្បិតតែឈ្មោះមនុស្សដែលព្រះប្រើក៏ព្រះអង្គប្រើមកសឹងតែសង្ខេបអត្តន័យនៃអត្តបទកពីក្នុងសភៅអេសាយដែរឈ្មោះរបស់លោកអេសាយហាក់ដូចជាចង់សង្ខេបអត្តន័យនៃខ្លឹមសារ របបកាន់កូពីអេសាយទាំងមូលប៉ុន្តែការសង្គ្រោះរបស់ព្រះជាម្ចាស់ប្រទានមកជួនកាលមិនស្របតាមចិត្តបងប្រាថ្នារបស់មនុស្សទេហេតុនេះហើយបានជានៅក្នុងកូពីអេសាយមានសេចក្តីខ្លះធ្វើឲ្យយើងငឿយឆ្ងល់អំពីរបៀបព្រះអម្ចាស់សង្គ្រោះប្រជារារបស់ព្រះអង្គយើងអាចបែងចែកកាន់កូពីអេសាយទាំង66ចម្ពុះជា3ផ្នែក យោងតាមយុគសម័យនៃប្រវត្តិសាស្ត្ររបស់ប្រជាជាតិអ៊ីស្រាអែលផ្នែកទី1ចម្ពុះ1ដល់ចម្ពុះទី39ព្រះបន្ទូលផ្នែកនេះរៀបរាប់ពីឆ្នាំ740ដល់ឆ្នាំ700មុនគ្រិស្តសករាជលោកអេសាយថ្លែងព្រះបន្ទូលនៅក្រុងយេរូសាឡិមក្នុងរយៈកាល1ដល់វឹកវរគឺនៅគ្រានោះមានវិបត្តិអន្តរជាតិមួយធនធ្ងោស្រុកអេស៊ីបដែលជាមហាអំណាច បៃខាងតបងកំពុងតែចោះអន្ធថយហើយស្រុកសេរីដែលនៅខាងជើងក៏ចេះតែពង្រឹងអំណាចខ្លាំងឡើងខ្លាំងឡើងនៅឆ្នាំ735មុនគ្រិស្តសករាជនៅក្រាដែលព្រះបាទអេហះក្រុងរាជនៅក្រុងយេរូសាឡិមរាជាណាចក្រសេរីនិងអេប្រៃមដែលជាអ៊ីសរ៉ាអែលខាងជើងបានប្រួតគ្នាប្រឆាំងនឹងរាជាណាចក្រយូដា ដើម្បីបញ្ខំនគរនេះឲ្យចូលដៃជាមួយពួកគេតតលការគំរាមគំហែងរបស់ជនជាតិអាសេរីនៅឆ្នាំ722ដល់ឆ្នាំ721រាជាណាចក្រអ៊ីស្រាអែលខាងជើងត្រូវរលាយគឺកងទ័ពអាសេរីវាយកក្រុងសាម៉ារីហើយគៀប្រជាជនទៅជាឆ្លើយសឹកនៅឆ្នាំ701មុនគ្រិស្តសករាជកងទ័ព អាសេរីឡោមព័ទ្ធទីក្រុងយេរូសាឡិមហើយលេបយកទឹកដីយូដាបន្តិចម្ដងបន្តិចម្ដងក្នុងរយៈកាលនោះព្យាការីអេសាយប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់យ៉ាងតឹងរឹងបំផុតលោកអ្នកបងប្អូនទាំងអស់គ្នាបើលោកអ្នកបងប្អូនអរគណ្យស្ដាប់អម្បាញ់មិញពីសេចក្តីណែនាំខ្លះៗនៃសភៅអេសាយហើយបើលោកអ្នកបងប្អូនអានសភៅអេសាយទាំងមូលលោកអ្នកបងប្អូននឹងយល់អំពីសាច់រឿងនេះកាន់តែលំអិតថែមទៀតក៏ប៉ុន្តែ លោកអ្នកបងប្អូនមានដឹងទេជនជាតិអ៊ីស្រាអែលដែលជាក្រុមមនុស្សដែលព្រះជាម្ចាស់បានសន្យាថាព្រះអង្គនឹងជួយពួកគេព្រះអង្គនឹងការពារពួកគេនោះគេបានធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃរបស់ខ្មាំងសត្រូវហើយយើងឃើញថាគេចាប់ផ្ដើមមានវិបត្តហើយវិបត្តិខ្លះជាវិបត្តិអន្តរជាតិលោកអ្នកបងប្អូនស្ដាប់ទៅសំរៀងសំរៀងយើងកំពុងតែជួបវិបត្តិអន្តរជាតិដែរទេលោកអ្នកបងប្អូនពេលស្ដាប់ស្ដាប់ទៅលោកអ្នកបងប្អូនមានអារម្មណ៍ថាយើងកំពុងតែជួបបញ្ហាសំរៀងសំរៀងនឹងទេ pentahin ឱសម័យនោះជនជាតិអ៊ីសរ៉ាអែលមិនមែនគ្រាន់តែជួបនៅបញ្ហាវិបត្តតែមួយទេយើងឃើញថាវិបត្តមួយមិនទាន់ចប់ផងបន្ទាប់មកទៀតមានវិបត្តមួយផ្សេងទៀតមកដល់វិបត្តមួយផ្សេងទៀតមិនទាន់បានដោះស្រាយអស់ផងការកំរាមកំហែងមួយផ្សេងទៀតបានចូលមកដល់លោកអ្នកបងប្អូនអោកគ្នាពេលខ្លះក្នុងជីវិតរបស់យើងក៏ស្ដៀងគ្នានឹងដែរ ពេលខ្លះយើងជួបវិបត្តប្រឈមជាមួយនឹងការរាតត្បាតជំងឺโควิดនេះដែលមានផ្ដល់ដែលផ្ដល់ដល់ផលប៉ះពាល់ផ្នែកមួយចំនួនទៅដល់សុខភាពសុខភាពរបស់យើងសេរីភាពរបស់យើងអាចដូចពីមុនវាចាប់ដើមបង្ខំយើងឲ្យរស់នៅក្នុងរបបថ្មីដើម្បីចូលរួមចំណែកនៅក្នុងការការពារហើយនឹងកាត់បន្ថយពេលខ្លះយើងចាប់ដើមលើពលរដ្ឋថាចំនួនការឡើងកាលណាចំនួនការឡើងនឹងអាចប្រឈមជាមួយនឹងកិច្ចការផ្សេងផ្សេងទៀតដែលយើងត្រូវអនុវត្តដែលយើងត្រូវធ្វើ ហ <coughs> <sky> bueno ើយកិច្ចការទាំងអស់នោះសុទ្ធតែមានផលប៉ះពាល់ទាំងអស់លោកអ្នកបងប្អូនហើយខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនថាក្នុងរដូវកាលនេះយើងចូលរួមទាំងអស់គ្នាជាមួយរាជរដ្ឋថាវិបាល3គុំ3កាពីដើម្បីចូលរួមកាត់បន្ថយហានិភ័យនេះទាំងអស់គ្នាអាមែនក៏ប៉ុន្តែលោកអ្នកបងប្អូនហើយបើសិនជាឧបសគ្គមួយមិនទាន់ដោះស្រាយបានផងរឿងមួយកើតឡើងហើយมันទាន់ទាំងស្រອບស្រួលមិនទាន់ទាំងដោះស្រាយមិនទាន់ទាំងបញ្ចប់ ផងសាប់តមានរឿងមួយផ្សេងកើតមានឡើងរឿងមួយផ្សេងកើតមានឡើងមិនតន់តដល់ស្ដ្រាយបានផងរឿងមួយទៀតកើតឡើងខ្ញុំបដងថាលោកអ្នកបងប្អូនស្ថិតនៅក្នុងស្ថានភាពបែបនេះមានលោកអ្នកបងប្អូនមួយចំនួនប្រហែលជាកំពុងទៅជួបវិបត្តិហេរញ្ញវត្ថុដោះស្រាយវិបត្តិហេរញ្ញវត្ថុមិនតន់ចេញផងមានរឿងនៅក្នុងក្រុមគ្រួសារមានរឿងក្នុងក្រុមគ្រួសារមិនតន់ទាំងបានដោះស្រាយចប់ផងជួនកាលមានរឿងក្តីកើតមានឡើងលោកអ្នកបងប្អូនមួយចំនួនទៀតមានបញ្ហាផ្សេងមួយផ្សេងទៀត អារឿងនุ่มមិនទាន់បានដោះស្រាយផងកូនមានបញ្ហារឿងខ្លះទៀតមិនទាន់បានដោះស្រាយនឹងផងបញ្ហានោះក៏កើតឡើងមកមួយផ្សេងទៀតបើឯជាលោកអ្នកបងប្អូនមួយចំនួនចាប់ផ្ដើមខូចខាតរបស់របរប្រើប្រាស់មិនថាខូចរថយន្តមិនថាខូចម៉ូតូមិនថាខូចផ្ទះសម្បែងមិនថាត្រូវធ្វើអីទេមិនទាន់បានដោះស្រាយអារឿងអាមួយនេះខូចផងឧបករណ៍មួយចំនួនទៀតនៅក្នុងផ្ទះចាប់ផ្ដើមខូចដែរ មាន ਲੋ កអ្នកបងប្អូនមួយចំនួនបញ្ហានេះមិនតន់ដោះស្រាយរួចជាមួយនឹង activities មួយមុខរបស់រហស៊ីផងស្រាប់តែក្រុមគ្រួសារចាប់ផ្ដើមមានជំងឺស្រាប់តែក្រុមគ្រួសារជួបឧបសគ្គផ្សេងមួយទៀតវាហាក់ដូចជាឧបសគ្គមួយជាន់ឧបសគ្គមួយជាន់ឧបសគ្គមួយជាន់ឧបសគ្គមួយដោយជនជាតិអ៊ីសរ៉ាអែលបានជួបប្រទេសក៏ប៉ុន្តែព្រះបន្ទូលសន្យារបស់ព្រះអង្គព្រះអង្គមានព្រះបន្ទូលថាអ្នកណាក៏ដោយដែលជឿហើយសង្ឃឹមលើព្រះអង្គគេតែងមានកម្លាំងថ្មីជាតិក្នុងក្នុងអេសាយ ជំពូកទី40ខោទី27មុននេះបាទមុនខោទី31នេះជនជាតិអ៊ីស្រាអែលបានរអ៊ូរទាំពាក្យមួយទៅកាន់ព្រះអង្គគេបាននិយាយទៅកាន់ព្រះអង្គថាចេះព្រះអង្គមកចាស់មិនយល់ទុកលំបាករបស់ខ្ញុំទេព្រះរបស់ខ្ញុំមិនអើពើនឹងរោគយុទ្ធធរឲ្យខ្ញុំឡើយលោកអ្នកបងប្អូនពេលខ្លះបើយើងសារភាពឲ្យធ្រង និយាយឲ្យត្រង់ហើយចេញពីดวงចិត្តរបស់យើងលោកអ្នកបងប្អូនប្រហែលអ្នកធ្លាប់មិនបាច់ដាក់ខមមិននៅខាងក្រោមទេណាបាទប៉ុន្តែលោកអ្នកបងប្អូនប្រហែលអ្នកធ្លាប់នៅពេលដែលយើងជួបឧបសគ្ចេញពីមួយចូលមួយចេញពីមួយចូលមួយដែលពាក្យខ្មែរយើងយើងអាសាប្រើទូទៅគេថាក្រហើយកូនឈឺទៀតមានន័យថាឧបសគ្គមួយមិនធំដល់មានតំណោះស្រ័យផងអាមួយទៀតមកជាន់ពីលើនឹងបាត់ហើយមិនថាដោយសារកតាណាមួយទេ រឿងរ៉ាវដែលកើតឡើងអាចកតាខ្លះកើតចេញពីយើងមានកតាខ្លះយើងគ្រាន់តែរងផលប៉ះពាល់នៃតង្វើរបស់អ្នកតន្ត្រីទេក៏ប៉ុន្តែទោះបីយ៉ាងណាក៏ឲ្យរឿងមួយមិនទាន់ចប់រឿងមួយទៀតចូលមកដល់លោកអ្នកបងប្អូនមិនហ្នឹងបែរជាពេលខ្លះនៅក្នុងអារម្មណ៍របស់យើងយើងមានអារម្មណ៍ថាដូចជាព្រះអង្គអត់អើពើជាមួយយើងពេលខ្លះទៀតយើងមានអារម្មណ៍ថាព្រះអង្គហាក់ដូចជាមិនយល់ទុក្ខលំបាករបស់កូនតរទៅសោះព្រះអង្គហើយព្រះអង្គនៅណាព្រះអង្គមិនបានអត់រយុទ្ធធរឲ្យកូនអញ្ចឹង កូនកំពុងតរងភៀបអជុតិធរហេតុអីបានបានព្រះអង្គអត់ឆ្លើយតបពីអธิษฐานរបស់កូនព្រះអង្គកូនកំពុងតែជົບទុកលម្បាក់មួយនេះយ៉ាងធ្ងន់ម៉េចបានជាព្រះអង្គអត់ឆ្លើយហេតុអីបានជាពេលខ្លះនៅពេលដែលកូនបានអธิษฐานទៅកាន់ព្រះអង្គកូនអត់មានអារម្មណ៍ថាព្រះអង្គឮពាក្យរបស់កូនសោះពេលដែលកូននិយាយទៅកាន់ព្រះអង្គរៀបរាប់ពីទុកលម្បាក់ទាំងអស់នោះ កូនមានអារម្មណ៍ថាព្រះអង្គអត់ខ្វល់ពីកូនតរសោះមិនធំប៉ុណ្ណឹងព្រះអង្គកូនអត់ຕ້ອງមានអារម្មណ៍ថាព្រះអង្គនៅជាមួយកូនទៀតណាលោកអ្នកបងប្អូនប៉ុណ្ណឹងអ្នកបើសារភាពឲ្យត្រង់ពេលដែលយើងជួបទុក្ខលំបាកផ្ដូនផ្ដូនបែបនេះយើងមានអារម្មណ៍ដូចជនជាតិអ៊ីស្រាអែលដែរលោកអ្នកបងប្អូនអោកគ្នាខ្ញុំជឿជាក់ថាព្រះអង្គមិនទុកអត្តបត្តិកំពីនេះដើម្បីឲ្យយើងទាំងអស់គ្នាបានស្វែងយល់ អំពីកិច្ចការដែលព្រះអង្គគបប្រហារតីធ្វើពេលខ្លះនោះពេលដែលយើងទูลទៅកាន់ព្រះអង្គយើងហាក់ដូចជាអត់បានទទួលចម្លើយហើយយើងចាប់ដ้ามអាការតយើងចាប់ដ้ามសន្និមតថាព្រះអង្គមិនខ្វល់ពីខ្ញុំព្រះអង្គមិនរោគយុទ្ធធរនឹងខ្ញុំព្រះអង្គមិនផ្ដល់យុទ្ធធរឲ្យខ្ញុំព្រះអង្គមិនអាើពេលនឹងខ្ញុំព្រះអង្គមិនជួយខ្ញុំខ្ញុំសូមប្រាប់លោកអ្នកបងប្អូនបងអត់គ្នាថានេះគឺជាអារម្មណ៍ហើយជាពេលខ្លះជាការអាការត ໃນការគិតរបស់យើងតែប៉ុណ្ណោះក៏ប៉ុន្តែសេចក្តីពិតគឺមាននៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំសូមអានឲ្យលោកអ្នកបងប្អូនស្តាប់ពីខទី21នៅពេលដែលជនជាតិអ៊ីស رائی លឬនៅពេលដែលមនុស្សឬនៅពេលដែលប្រជាជាតិរបស់ព្រះជាម្ចាស់ឬពេលខ្លះជាលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅពេលដែលយើងចាប់ផ្ដើមហាក់ដូចជាអត់មានចំណម្លាយអីសោះឬអីសោះមកពីព្រះអង្គខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគញបានស្តាប់ព្រះបន្ទូលនេះ ព <mí> ្រះអម so, ្ចាស់បានឆ្លើយតបទៅកាន់ជនជាតិអ៊ីស្រាអែលមិនមែនព្រះអម្ចាស់អត់ឆ្លើយទេប៉ុន្តែព្រះអម្ចាស់ឆ្លើយបែបនេះតើអ្នករាល់គ្នាមិនធ្លាប់ដឹងទេឬតើអ្នករាល់គ្នាមិនធ្លាប់ឮទេឬតើគេមិនបានផ្សព្វផ្សាយប្រាប់អ្នករាល់គ្នាតាំងពីដើមដំបូងមកទេឬតើអ្នករាល់គ្នាពុំយល់អំពីដើមកំណត់របស់ផែនដីទេឬលោកអ្នកបងប្អូនពេកខ្លះ នៅពេលដែលយើងចាប់ដើមលូប្រាប់ព្រះអង្គថាព្រះអង្គចេះព្រះអង្គចេះព្រះអង្គមិនជួយចេះព្រះអង្គមិនបានធ្វើកិច្ចការនេះព្រះអង្គមិនបានធ្វើកិច្ចការនោះព្រះអង្គមិនជួយខ្ញុំដោយអ្នកដតីផ្សេងទៀតធ្លាប់បានជួយខ្ញុំដោយព្រះដតីផ្សេងទៀតធ្លាប់បានជួយខ្ញុំធ្លាប់អ្នកនេះធ្លាប់ធ្វើចេះព្រះនេះធ្លាប់ធ្វើចោះក៏ប៉ុន្តែព្រះអង្គជាព្រះដ៏ពិតតែមួយអង្គព្រះអង្គមានព្រះបន្ទូលដាក់ជាជំនួយមកឲ្យយើងគិតវិញខតទី22ព្រះអង្គដែលគង់ នៅលើលំហអាកាសតតមើលមកមនុស្សនៅលើផែនដីឃើញមនុស្សដូចសัตว์ស្រមោចព្រះអង្គលៀតសន្ធឹងផ្ទៃមេឃដោយគេលៀតសន្ធឹងក្រណាត់មួយផ្ទាំងព្រះអង្គដំឡើងផ្ទៃមេឃធ្វើជាដំណាក់ដោយដំឡើងព្រះពុនលាលោកអ្នកបងប្អូនអោកគ្នាកាលនេះបងមានប្រាប់ទូលថាព្រះអង្គអត់គង់នៅក្នុងផែនដីព្រះអង្គជាអ្នកដែលបង្កើតផែនដីដោយស្នៃព្រះអង្គធុំជាងផែនដី ព្រះអង្គដែលជាព្រះដែលបានបង្កើតផែនដីព្រះអង្គនៅខាងក្រៅផែនដីហើយព្រះអង្គមើលមកកាន់ផែនដីហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គលាតសន្តិងលំហអាកាសឬយើងហៅថាអាកាសវេហាដោយប្រហោះព្រះអង្គផ្ទាល់ព្រះអង្គជាអ្នកដំឡើងអវកាសព្រះអង្គជាអ្នកដំឡើងអាកាសវេហាទាំងអស់នោះព្រះអង្គជាអ្នកដែលដាក់ឲ្យភពទាំងអស់នោះនៅក្នុងលំហអាកាសវេហាដ៏ធំ ហើយប្អោះមិនប្រាប់បន្ទូលថាព្រះអង្គនៅតូតមើលមកកាន់ផែនដីហើយព្រះអង្គឃើញមនុស្សដូចជាសัตว์សមោចពេលខ្លះយើងគិតថាអូព្រះអង្គគិតថាខ្ញុំនឹងតូចតាចជ្រុលព្រះអង្គគិតថាខ្ញុំនឹងអត់សំខាន់ខ្ញុំចង់លោកអ្នកបងប្អូនអោកគ្នាបានតាមដានថែមតិចទៀតព្រះដ៏វិសុទ្ធមានព្រះបន្ទូលថាតើអ្នករកគ្នាប្រៀបប្រដូចយើងទៅនឹងនរណាតើនរណាអាចស្មើនឹងយើងបាន នៅពេលដែលយើងចាប់បានជົບទុកលម្បាក់ពេលខ្លះយើងចាប់បានប្រៀបធៀបហើយយើងចាប់បានប្រៀបធៀបមួយព្រះជាម្ចាស់ជំនឿដែលយើងមានបច្ចុប្បន្នប្រៀបធៀបជាមួយនឹងជំនឿចាស់របស់យើងយើងចាប់បានប្រៀបធៀបថាពីមុនមិនមែនហ្នឹងមិនមែនព្រះអង្គសួរសំណួរនេះទៅកាន់លោកអ្នកបងប្អូនអនអស់គ្នាថាតើយើងនឹងប្រៀបធៀបព្រះអង្គជាមួយនឹងនរណាតើនរណាគេដែលយើងជាមនុស្សលោកដែលជាស្នាមប្រហោះរបស់ព្រះអង្គហ៊ានអាកាត់ ថាព្រះអង្គស្មើជាមួយនឹងអ្នកនេះព្រះអង្គស្មើជាមួយនឹងអ្នកនោះតើព្រះអង្គសួរយើងថាតើយើងហ៊ានយកព្រះអង្គទៅប្រៀបធៀបជាមួយនឹងនរណាខោទី26ចូលងើយទៅលើមេឃហើយរំភៃមើលចោចតើនរណាបានបង្កើតផ្កាយទាំងនោះគឺព្រះអម្ចាស់បានហៅវងដาราទាំងនោះ ឲ្យរះឡើងព្រះគំគ្នាជាកងទ័ពព្រះអង្គហៅផ្កាយនីមួយនីមួយតាមឈ្មោះរបស់វាដោយមហិទ្ធិឫទ្ធិនិងព្រះចេស្តាដ៏ខ្លាំងពូកែឥតមានផ្កាយណាមួយប្រំប្រំរះនោះឡើយព្រះអង្គចាប់តាមព្រាបធិបនៅក្នុងលំហអាកាសដ៏ធំលវឹងលវើយព្រះអង្គបានបង្កើតផែនដីឲ្យព្រះអង្គបានដាក់មនុស្សដែលព្រះអង្គស្រឡាញ់ជាទីបំផុតនៅក្នុងផែនដីឲ្យព្រះអង្គតូតឃើញមនុស្ស អះនៅក្នុងផែនដីហើយព្រះអង្គមានប្រាប់បន្ទូលថាឲ្យមនុស្សបាន ng ើយមើលទៅលើទៅទៅប ਾਕ ភ្នែកមើលទៅលើអាកាសវិហារមើលឃើញវងតារាទាំងអស់នឹងឯងឃើញភពទាំងអស់នឹងឯងលោកអ្នកបងប្អូនអោកគ្នាវងតារាមានច្រើនព្រះមិនមានប្រាប់បន្ទូលថាអ្នកណាគេជាអ្នកដែលគុំវាឲ្យមានលក្ខណៈជាកងតបភាសាបច្ចេកទេសយើងហៅថាកាឡាស៊ីឬបណ្ឌមកាឡាស៊ីបាទកាឡាស៊ីជាបណ្ឌមនៃ พบនៃផ្កាយនានាប៉ុន្តែបំដុំនៃกาแล็กซีគឺមានន័យថាกาแล็กซีនៅក្នុងกาแล็กซีលោកអ្នកបងប្អូនដឹងថាមានพบប្រមាណនៅក្នុងអាកាសវិហារទេនៅក្នុងអវកាសហ៎មានរាប់រយម៉ឺនសែនលានพบរហូតដល់ខួរក្បាលមនុស្សលោកអត់អាចរាប់អស់មនុស្សតែងតែធ្លាប់គិតថាយើងអាចរាប់พบនានាបានប៉ុន្តែបន្ទាប់ពីបច្ចេក្យវិទ្យា បោះមនុស្សលោកកាន់តែទំនើបទៅកាន់តែទំនើបទៅយើងស្វែងយល់ថាមានភពកាន់តែច្រើនទៅច្រើនទៅមានកលក្ខស៊ីកាន់តែច្រើនទៅច្រើនទៅរហូតដល់យើងអាចរាប់អស់ហើយព្រះអង្គបានមានព្រះបន្ទូលថាចេះព្រះអង្គហៅផ្កាយនេះមួយនេះមួយទៅតាមឈ្មោះរបស់យើងព្រះអង្គចង់មានន័យថាមក ព្រះដាជនចិត្តអេសាយ៉ាចាប់ដានរអ៊ូរទោមថាព្រះអង្គមិនអើពើនឹងខ្ញុំទេព្រះអង្គមិនយល់ពីបញ្ហារបស់ខ្ញុំទេព្រះអង្គមិនខ្វល់ខ្វាយទេព្រះអង្គមិនរកយុទ្ធតិធរឲ្យខ្ញុំទេព្រះអង្គមិនព្រះបន្ទូលថាមើលទៅលើមេឃវងដារាទាំងអស់នេះជាสนามប្រហោះរបស់យើងដែលយើងបានបង្កើតមកអ្នកណាគេអ្នកគុំវាឲ្យចូលទៅក្នុងកាឡាស៊ីនិងបណ្ឌុំកាឡាស៊ីមនុស្សអាចដាក់ឈ្មោះឲ្យកាឡាស៊ីទាំងអស់នោះអស់ដែរឬទេ មនុស្សអាចដាក់ឈ្មោះឲ្យភពទាំងអស់នោះអស់ដែរឬទេព្រះអង្គមានព្រះបន្ទូលថាព្រះអង្គបានផៅកាយនីមួយៗតាមឈ្មោះរបស់វាលើលោកអ្នកបងប្អូនអោកគ្នាទោះបីជាភពដែលគួបក្បាលមនុស្សលោកយើងអាចរាប់អស់ព្រះអង្គមានព្រះបន្ទូលថាអានេះឈ្មោះនេះអាមួយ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 នេះឈ្មោះនេះគ្រប់ចំនួនទាំងអស់ដែលគួបក្បាលមនុស្សលោកมันអាចរាប់អស់ព្រះអង្គបានដាក់ឈ្មោះឲ្យវា ព្រះអង្គគង់អប់ប្រាប់យើងពីស្អីគេព្រះអង្គគង់ប្រាប់យើងថាព្រះអង្គជាព្រះដ៏មានមហិទ្ធិឫទ្ធិរធានុភាពរបស់ព្រះអង្គគង់ខ្ពស់លើអ្វីអ្វីទាំងអស់លើបកលណាទាំងអស់ព្រះអង្គចង់មានព្រះបន្ទូលទៅកាន់ជនជាតិអ៊ីសរ៉ាអែលថាគុំប្រៀបធៀបព្រះអង្គជាមួយព្រះរបស់ស្រុកអេស៊ីបគុំប្រៀបធៀបព្រះអង្គជាមួយព្រះរបស់សាះដោតីពីព្រោះព្រះអង្គទេតាដែលជាអ្នកបង្កើតទេមេជហើយនឹងផែនដីព្រះអង្គទេតាដែលជាអ្នកដែលបង្កើតវងដារាទាំងអស់នោះអ្នករាល់គ្នា ការយល់ដឹងរបស់អ្នករកគ្នាមិនប៉ុណ្ណឹងយកយើងទៅប្រៀបធៀបជាមួយនឹងននハព្រះអង្គចង់សួរសំណួរនេះដោយមហិទ្ធិឫទ្ធិនិងប្រាជ្ញាដ៏ខ្លាំងពូកែឥតមានផ្កាយណាមួយពំប្រំរះនោះឡើយព្រះអង្គអាចដាក់ភពនានាភពខ្លះធំជាងផែនដីទៅទៀតផែនដីគ្រាន់តែជាដំណក់ដ៏តូចមួយបើប្រៀបធៀបជាមួយនឹងទំហំ នៃតារាស្ដាច់យៈមួយចំនួនដែលព្រះជាម្ចាស់បានបង្កើតមកទំនុនដល់ធនមហិមាឲ្យព្រះអង្គដាក់នៅក្នុងលំហអាកាសឲ្យព្រះអង្គថាត្រូវរះវិរះត្រូវភ្លឺវាភ្លឺត្រូវនៅនឹងត្រូវនៅនឹងលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គចង់ប្រាប់យើងថាព្រះអង្គជាព្រះដ៏មានមហិទ្ធិឫទ្ធិព្រះអង្គជាព្រះដែលមានគ្រប់ប្រជេសដាពេលយើងជួបទុកលំបាកគុំយកព្រះអង្គទៅព្រះធៀបជាមួយនឹងណានាណានាទាំងអស់ ខ១27មនីលកូនចៅលោកយ៉ាកុបអើយមនីលជនជាតិអ៊ីស្រាអែលអើយហេតុអ្វីបានជាអ្នករកគ្នាចេះតពូលថាប្រោនម្ចាស់មិនយល់ទុកលំបាករបស់ខ្ញុំទេព្រះរបស់ខ្ញុំមិនអើពើនឹងរោគយុត្តិធម៌ឲ្យខ្ញុំនោះឡើយតើអ្នកមិនធ្លាប់ដឹងទេឬតើអ្នកមិនធ្លាប់ឮទេឬថាប្រោនម្ចាស់ ជាព្រះដែលគង់នៅអស់កលជំនិចបានបង្កើតផែនដីទាំងមូលព្រះអង្គមិនចេះໜឿយហត់ព្រះអង្គចង់ប្រាប់យើងទាំងអស់គ្នាដែលជាប្រជារាជរបស់ព្រះអង្គមន ೀಯ ប្រជាជនរបស់ព្រះអង្គអើយបាទព្រះអង្គចង់ឲ្យយើងទាំងអស់គ្នាបានលឺពាក្យរបស់នេះព្រះអង្គមិនចេះໜឿយហត់មិនចេះអស់កម្លាំងរីឯព្រះតម្រេះរបស់ព្រះអង្គគ្មាននរណាអាចស្ទង់បានដែរព្រះតម្រេះរបស់ព្រះអង្គ ពួកគ្មានណាមម្នាក់អាចស្ទងបានដែរចឹងបានជាសភៅអេសាយថ្លែងថាចេះមនុស្សចង់ឲ្យព្រះជាម្ចាស់ឆ្លើយតបពាកសនោមពរអធិដ្ឋានរបស់ពួកគេតាមបំណងប្រាថ្នារបស់ពួកគេក៏ប៉ុន្តែក្នុងសភៅអេសាយបានបញ្ជាក់ប្រាប់ថាព្រះអង្គមិនឆ្លើយតបពាកសនោមពរអធិដ្ឋានរបស់ពួកគេតាមបំណងប្រាថ្នារបស់ពួកគេទេលោកអ្នកបងប្អូនស្ដឹងទេ ពេលខ្លះព្រះជាម្ចាស់មិនបានឆ្លើយតបពាក្យអธิษฐานលោកអ្នកបងប្អូនតាមបំណងប្រាថ្នារបស់លោកអ្នកបងប្អូនទេតែមិនមែនមានន័យថាព្រះអង្គអត់បានឆ្លើយតបទេសូមស្ដាប់ខ្ញុំឲ្យទាន់ណាព្រះអង្គមិនបានឆ្លើយតបពួកគេតាមរបៀបដែលគេចង់បាន លោកអ្នកបងប្អូនដែលកំពុងប្រអងពេលដែលយើងអធិដ្ឋានទៅកាន់ព្រះអម្ដរដងយើងកំពុងថាព្រះអម្ចាស់ឆ្លើយតបទូបង្គំតាមរបៀបនេះព្រះអម្ចាស់ឆ្លើយតបទូបង្គំតាមរបៀបនោះពេលដែលយើងខ្វះខាតយើងថាព្រះអម្ចាស់សូមព្រះអម្ចាស់ជាព្រះបានជុបលុយឲ្យទូបង្គំតែម្ដងអូព្រះអម្ចាស់បើមិនជាព្រះអម្ចាស់បានមានរាធានុភាពមែនព្រះអម្ចាស់សូមធ្វើកិច្ចការនេះឲ្យទូបង្គំតែម្ដងលោកអ្នកបងប្អូនដឹងទេប្រហែលលើកប្រហែលស្អាតដែលព្រះអម្ចាស់អាចបានឆ្លើយតបពីអធិដ្ឋានរបស់លោកអ្នកបងប្អូនតាមរបៀបនោះ ពីព្រោះព្រះតម្រេះរបស់ព្រះអង្គក្នុងព្រះគម្ពីរបានចែងថាគ្មានអ្នកណាអាចស្ទង់បានរបៀបរបស់ព្រះអង្គខុសពីរបៀបរបស់យើងការគិតរបស់យើងខុសពីការគិតរបស់ព្រះអង្គក្នុងព្រះគម្ពីរបានចែងថាបើយើងចង់ដឹងថារបៀបដែលយើងគិតខុសពីព្រះអង្គបណ្ណាព្រះអង្គថាមើលដីមើលដីបាទមើលដីហើយងើបទៅលើមេឃមើលទៅក្នុងលំហអវកាសលោកអ្នកបងប្អូនដឹងថាពីដីទៅលំហអវកាសឆ្ងាយប៉ុណា គំនិតណានាបងនេះអាចដឹងតลอดអស់សបថ្ងៃនេះថាវាឆ្ងាយប៉ុណាទោះបីជាយើងប្រហោះយៀនអបកាសទៅមុខរហូតវាទៅមុខរហូតរាប់រយលានឆ្នាំទៅមុខវាទៅមុខរហូតយើងមិនដឹងតែចំណាយប៉ុណ្ណាព្រះអម្ចាស់មានព្រះបន្ទូលថាការគិតរបស់ព្រះអង្គរបៀបរបស់ព្រះអង្គខុសគ្នារបៀបការគិតរបស់យើងដល់ថ្នាក់នឹងដែរមានន័យថាព្រះអង្គជាព្រះព្រះអង្គជ្រាបពីស្ថានភាពផ្សេងផ្សេងព្រះអង្គដឹងថាព្រះអង្គត្រូវឆ្លើយតបយ៉ាងម៉េចល្អសម្រាប់លោកអ្នកបងប្អូន ព្រះអង្គដឹងថាព្រះអង្គឆ្លើយតបយ៉ាងមិចល្អសម្រាប់ខ្ញុំដូច្នេះគុំរំពឹងពីរបៀបនៃការដែលព្រះអង្គឆ្លើយតបចំពោះខ្ញុំសម្រាប់ខ្ញុំហើយនិងសម្រាប់លោកអ្នកបងប្អូនដូចគ្នាបេះបិទគុំរំពឹងយ៉ាងដូច្នេះហើយសោះពីព្រោះព្រះអង្គស្គាល់លោកអ្នកបងប្អូនហើយព្រះអង្គស្គាល់ខ្ញុំព្រះអង្គមានព្រះបន្ទូលថាព្រះអង្គជាអ្នកដែលបង្កើតវងដារានានាទាំងអស់ឲ្យព្រះអង្គហើយវាទៅតាមឈ្មោះ មានន័យថាព្រះអង្គជាព្រះដែលបានបង្កើតអវ័យមួយដ៏ធំធេងជាទីបំផុតដែលខួរក្បាលមនុស្សមិនអាចស្ទង់ដល់ម្រាស់ប្រាជ្ញារបស់ព្រះអង្គបានមិនអាចគិតដល់ពីរបៀបដែលព្រះអង្គឆ្លើយតបពីអธิษฐานរបស់យើងបានក៏ប៉ុន្តែព្រះអង្គស្គាល់ភពមួយមួយច្បាស់លាស់ជាទីបំផុតលោកអ្នកបងប្អូនដឹងហេព្រះអង្គបានតូតមើលមកកាន់ផែនដីហើយឃើញមនុស្សដូចជាសัตว์សមោចពេលខ្លះយើងថាអូព្រះអង្គមើលឃើញគេប៉ុន្តែព្រះអង្គមិនលងខ្ញុំផ្ទុយឆ្លាស់ព្រះអង្គស្គាល់លោកអ្នក បងប្អូនច្បាស់ទៅទីបំផុតប្រអងប្រទៀនកម្លាំងពល្លាំងដល់អ្នកដែលនឿយហត់និងខ្សោះល្វើយក្មេងចំតងចំតងតែងនឿយហត់និងអស់កម្លាំងហើយមនុស្សពេញកម្លាំងក៏តែងតែផ្្លាត់ដួលដែររីអែអ្នកដែលជឿសង្ឃឹមលើប្រអងម្ចាស់តែងមានកម្លាំងថ្មីជំនេចអាមែនក្នុងអ ઠવા បတ်កពីនេះប្រអងចែកទៅចេះក្នុងម៉ាថាយចំពុកទី10 ຂໍទី30រីឯអ្នករអគ្នាវិញសូមបីតែសក់នៅលើក្បាលរបស់អ្នករអគ្នាក៏ព្រះអង្គរាប់អអស់ដែរដូច្នេះចូលអ្នករអគ្នាគុំខ្លាចអ្វីឡើយព្រោះអ្នករអគ្នាមានដំណ័យលើចាបទាំងនោះទៅទៀតព្រះអង្គបានប្រាប់ព្រះអង្គបានប្រាប់សិស្សរបស់ព្រះអង្គថាឲ្យមើលផ្កាទៅតាមវាលមើលចាបដែលហោះហើរវាដដែលធ្វើការឲ្យសោះព្រះជាម្ចាស់ស្រឡាញ់វាហើយព្រះជាម្ចាស់ផ្គត់ផ្គង់វាចោះទម្រាំអ្នករអគ្នាទៀត ចោះទំរំអ្នករកគ្នាទៀតចោះទំរំលោកអ្នកបងប្អូនទាំងអស់គ្នាទៅទៀតតាតាព្រះអង្គស្រឡាញ់ឲ្យព្រះអង្គខលខ្វាយពីលោកអ្នកបងប្អូនយ៉ាងណាព្រះអង្គមានប្រាប់បន្ទੂយ៉ាងច្បាស់ថាសូមបីតចំនួនសសៃសក់នៅលើក្បាលរបស់យើងក៏ព្រះអង្គរាប់អស់ដែរព្រះអង្គមិនមែនគ្រាន់តែតតមើលមនុស្សលោកមកកាន់ផែនដីនៅលើផែនដីនេះឲ្យឃើញមនុស្សដូចជាសัตว์សមោច ហើយយើងនិយាយថាអូព្រះអង្គអត់ស្គាល់ខ្ញុំទេព្រះអង្គមិនស្គាល់ទុកលំបាកខ្ញុំទេព្រះអង្គអត់ឲ្យពើខ្ញុំទេព្រះអង្គមិនរកជຸດទិដ្ឋធម៌ឲ្យខ្ញុំទេព្រះអង្គចេះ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 ចាប់ផ្ដើមប្រៀបធៀបព្រះអង្គជាមួយនឹងព្រះនេះព្រះអង្គជាមួយនឹងព្រះនោះប្រៀបធៀបជំនឿយើងឥឡូវតដល់ជំនឿយើងពីមុនព្រះអង្គថាយកយកយកព្រះអង្គទៅប្រៀបធៀបមួយណាគេណោះស្អីគេនៅលើផែនដីអាចប្រៀបធៀបជាមួយព្រះអង្គបានបើព្រះអង្ ដំណរេះបញ្ញារបស់អ្នករកគ្នាតែប្រប៉ុណ្្នឹងឯងអ្នករកគ្នាមកព្យាយាមអាកាត់ជំនួសយើងដោយពីម៉េចចំណេះនៃការគិតរបស់អ្នករកគ្នាអ្វីដែលអ្នករកគ្នានៅធ្វើនៅថ្ងៃនេះមិនទាំងដឹងអំពីអ្វីដែលខាតឡាងនៅថ្ងៃស្អែកផងប្រៀបធៀបជាមួយយើងយើងយល់នៅអខកលចិនិច្ចព្រះអង្គចង់មាន៥ទូចឹងដូច្នេះរបៀបរបស់ព្រះអង្គខុសពីរបៀបរបស់យើងក៏ប៉ុន្តែទោះជារបៀបព្រះអង្គខុសពីរបៀបរបស់យើង ទោះជាការឆ្លើយតបរបស់ព្រះអង្គខុសពីការឆ្លើយតបដែលយើងបងប្រាថ្នាចង់ឲ្យព្រះអង្គឆ្លើយតបក៏ដោយសូមចាំព្រះអង្គស្គាល់លោកអ្នកបងប្អូនរហូតដល់ព្រះអង្គស្គាល់ចំនួនសរសៃសក់របស់លោកអ្នកបងប្អូនមានប្រមាណមានន័យថាព្រះអង្គស្គាល់លោកអ្នកបងប្អូនច្បាស់ណាស់ព្រះអង្គមិនមែនមិនអើពើទេព្រះអង្គមិនមែនមិនរកយុទ្ធធរឲ្យទេ ព្រះអង្គមិនមែនមិនខ្វល់ខ្វាយពីលោកអ្នកបងប្អូនទេគ្រាន់តែរបៀបរបស់ព្រះអង្គខុសពីរបៀបរបស់លោកអ្នកបងប្អូនអាមែនចម្លើយរបស់ព្រះអង្គថាម៉េចថាអស់អ្នកដែលជឿហើយសង្ឃឹមលើព្រះអម្ចាស់នឹងមានកម្លាំងជនិតលោកអ្នកបងប្អូននៅក្នុងរដូវកាលនេះទូបីជាមានពាក្យសនំពរអធិដ្ឋានមួយចំនួនដែលលោកអ្នកបងប្អូនអធិដ្ឋានទៅកាន់ព្រះអង្គហើយព្រះអង្គមិនឆ្លើយតបដូចតាមបំណងប្រាថ្នាលោកអ្នកបងប្អូនក៏ដោយខ្ញុំលើកទៅចាត់លោកអ្នកបងប្អូនថាបន្តជឿពាក្យថាជឿគឺមានន័យថា ធ្វើតាមព្រះបន្ទូលព្រះអង្គទូបីជាអត់បានចម្លើយមកកាន់ជីវិតរបស់យើងដោយបំណងប្រាថ្នារបស់យើងក៏ដោយនៅតែជឿហើយនៅតែធ្វើតាមព្រះបន្ទូលព្រះអង្គហើយសង្ឃឹមជឿជាក់ថាព្រះអង្គនឹងធ្វើកិច្ចការនេះក្នុងព្រះអង្គបានចៃដន្យគេនឹងមានកម្លាំងថ្មីចនិចលោកអ្នកបងប្អូនចង់រស់នៅដោយមានកម្លាំងថ្មីចនិចទេជឿលើព្រះអង្គបន្តធ្វើកិច្ចការដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើ បន្តរសនៅដល់ជំនឿរបៀបដែលព្រះអង្គជួយមាន3របៀបខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនខ្ញុំសូមអានខទី31ឡើងវិញរីឯអ្នកជឿសង្ឃឹមលើព្រះអង្គម្ចាស់តៃមានកម្លាំងថ្មីชนิดប្រៀបបាននឹងសัตว์ឥន្ទ្រីហោះហើររបៀបទី1ដែលព្រះជាម្ចាស់ឆ្លើយតបគឺព្រះអង្គផ្ដល់កម្លាំងថ្មីដល់លោកអ្នកបងប្អូនឲ្យកម្លាំងថ្មីនោះប្រៀបដូចជាយើងត្រូវបានព្រះអង្គបំពាក់ស្លាបថ្មី ហាក់ប្រៀបបីដូចជាព្រះអង្គតម្លើងលក្ខណៈរបស់យើងសមត្ថភាពរបស់យើងថ្មីពីមុនយើងអត់អាចហោះហើរបានប៉ុន្តែឥឡូវយើងអាចហោះហើរលុបឧបសគ្គយើងបានមានគ្រាមួយចំនួនព្រះអង្គនឹងធ្វើការអស់ចាឲ្យព្រះអង្គនឹងជួយលោកអ្នកបងប្អូនអាចហោះឡើងអាច껃ផុតអាចញាកចេញបានពីបញ្ហាដែលលោកអ្នកបងប្អូនប្រឈមឲ្យព្រះអង្គជាអ្នកដាក់ដំណោះស្រាយឲ្យព្រះអង្គប្រៀបបីដូចជាព្រះអង្គបំពែកស្លាប ជូនលោកអ្នកបងប្អូនលោកអ្នកបងប្អូននឹងមួយនេះឯងឥន្ទ្រីអាចហើរនៅលើភ្ជុះបានមានបញ្ហាកាន់តែខ្លាំងឥន្ទ្រីបានប្រើលັດតផលនៃបញ្ហានៃកម្លាំងភ្ជុះនោះកម្លាំងដែលបောက်បោកនោះដែលអាចរញច្រានឥន្ទ្រីនោះផ្ទុយទៅវិញឥន្ទ្រីបែរជាអាចប្រាប្រាស់អุปសគ្គឲ្យថ្លាយទៅជាឱកាសដើម្បីលើកខ្លួនឡើងទៅលើទៅវិញ លោកអ្នកបងប្អូនដឹងឯងអุปសគ្គមួយចំនួនដែលចូលក្នុងជីវិតលោកអ្នកបងប្អូនបញ្ហាពីមួយដោះពីមួយបញ្ហាពីមួយចូលមួយដោះមិនតាន់រួចអាមួយទៀតចាប់ផ្ដើមចូលព្រះអង្គអាចប្រើប្រាស់លោកអ្នកបងប្អូនព្រះអង្គអាចបំពែកស្លាប់ជួនលោកអ្នកបងប្អូនព្រះអង្គអាចបំពែកដំណោះស្រាយព្រះអង្គអាចបំពែកបច្ឆ័យវិជាព្រះអង្គអាចបំពែកប្រកគុណនិតយោបល់ ដែលជួយលោកអ្នកបងប្អូនប្រើប្រាស់ឧបសគ្ប្រើប្រាស់បញ្ហានោះคลายទៅជាភាពខ្លាំងរបស់លោកអ្នកបងប្អូនទៅវិញឧបសគ្ដែលអាចនឹងមកឲ្យរញច្រានឲ្យបំផ្លាញលោកអ្នកបំបាក់លោកអ្នកធ្វើឲ្យលោកអ្នកអស់កម្លាំងធ្វើឲ្យលោកអ្នកធ្លាក់ខ្សត់ខោយបែទៅជាคลายជាឱកាសរបស់លោកអ្នកទៅវិញព្រះអង្គអាចធ្វើកិច្ចការនេះបានពេលអธิษฐานរំពេងថាព្រះអង្គជួយកូនឲ្យអាចហោះហើរ លើឧបសគ្គបានព្រះអង្គជួយកូនឲ្យអាចប្រោសប្រះឱកាសនៃឧបសគ្គនេះឱកាសនៃស្ថានភាពនៅក្នុងរបបថ្មីនោះនៅក្នុងជីវិតរបបថ្មីដោយសារស្ថានភាពជំងឺកូវីដនេះព្រះអង្គជួយកូនឲ្យអាចឲ្យរសនៅដោយប្រាឧបសគ្គคลายទៅជាភាពខ្លាំងរបស់កូនវិញបានរបៀបទី2ដែលព្រះអង្គឆ្លើយគេស្ទុះរត់ទៅមុខដោយមិនចេះໜឿយហត់មានលោកអ្នកបងប្អូនមួយចំនួននឹងមិនហត់ហៅទេ គុំអធិដ្ឋានដល់ព្រះអម្ចាស់សូមធ្វើឲ្យខ្ញុំបានដូចបកគលនេះដូចបកគលនោះគុំអធិដ្ឋានដល់ព្រះអម្ចាស់ព្រះអម្ចាស់ទូបង្គំនៅតែបន្តជឿឲ្យទុកចិត្តរបស់ព្រះអម្ចាស់ទូបីជាព្រះអម្ចាស់ប្រាស្រ័យទូបង្គំរបៀបណាស់ទូបង្គំសុខចិត្តហើយទូបង្គំជឿហើយសង្ឃឹមជនិតមានលោកអ្នកបងប្អូនមួយចំនួនយើងប្របាក់រត់ទាំងមុខយើងរត់នៅក្នុងឧបសគ្យើងជួបឧបសគ្គយើងប្រឹងយើងតស៊ូជាមួយឧបសគ្គទាំងអស់នោះយើងថាខ្ញុំចង់ទៅលឿនក៏ប្រហែលទៅអត់រួច ន <tries> ៅពេលដែលព្រះអង្គឆ្លើយតបព្រះអង្គក៏បានយកលោកអ្នកបងប្អូនហោះពីលើឧបសគ្គព្រះអង្គក៏បាននាំឲ្យឧបសគ្គទាំងអស់នោះចេញឆ្ងាយពីជីវិតរបស់លោកអ្នកបងប្អូនក៏ប៉ុន្តែសូមសរសេរ comment នៅខាងក្រោមថាក៏ប៉ុន្តែព្រះអង្គឲ្យលោកអ្នកបងប្អូនមានកម្លាំងរត់ស្ទុះនៅក្នុងឧបសគ្គរត់ស្ទុះជ្រែកនៅខណៈពេលដែលឧបសគ្គកំពុងតែនៅជំវិញជីវិតរបស់យើង ពេលខ្លះនៅពេលដែលព្រះអង្គអត់ដោះឧបសគ្គចាញ់ពីជីវិតរបស់យើងមិនមែនមានន័យថាព្រះអង្គអត់អើពើជាមួយយើងទេក៏ប៉ុន្តែរបៀបរបស់ព្រះអង្គគឺព្រះអង្គចង់ជំរុញកម្លាំងមកកាន់ជីវិតរបស់យើងថាកូនកូនអាចរត់បានកូនអាចដើរកាត់ចលងភ្នំនៃសម្ مال នៃបញ្ហាឧបសគ្គធន់ហ៊ុនទាំងអស់នេះបានឪពុកនឹងជួយកូនហើយឪពុកនឹងផ្ដល់កម្លាំងឲ្យកូន momentum ទៅដើរទេឲ្យកូនរត់ស្ទុះតែម្ដង អ្នកដតីផ្សេងចិត្តនឹងឆ្ងល់ថាឧបសគ្គធន់ធោប្រពណ្ណឹងហើយបន្ទុកធន់ប្រពណ្ណឹងហើយយើងចេះតែទៅមុខរួចដែរណោះហើយមិនត្រូវទៅទៅមិនត្រូវទៅមុខធម្មតាទេទៅលឿនទេណាចង់ដំណោះស្រ ாய் ណាមួយក៏ដោយក៏ជារបៀបរបស់ព្រះអង្គដែរហើយរបៀបរបស់ព្រះអង្គប្រសើរជាងលោកអ្នកបងប្អូននឹងខ្ញុំអាមែនរបៀបទី3ដែលព្រះអង្គឆ្លើយតបហើយគេដើរដោយមិនចេះអស់កម្លាំងលោកអ្នកបងប្អូនមួយចំនួនបើអាចនិយាយថា លោកគ្រូវ័យរបស់ខ្ញុំខ្ញុំដល់វ័យនេះទៅហើយខ្ញុំដឹងថាខ្ញុំអាចធ្វើអីបានទៀតទេអូលោកគ្រូអប្សរៈនេះវាធ្ងន់ធ្ងន់ចំពោះខ្ញុំខ្លាំងមែនតើខ្ញុំអស់កម្លាំងដើម្បីនឹងស្ទុះរត់ទៅមុខហើយខ្ញុំអស់កម្លាំងដើម្បីនឹងតយុទ្ធហើយខ្ញុំអស់កម្លាំងដើម្បីនឹងគិតហើយលោកអ្នកបងប្អូនទោះបីជាអប្សរៈធ្ងន់យ៉ាងណាក៏ដោយនឹងមានលោកអ្នកបងប្អូនមួយចំនួនប្រហែលជាដោយសារស្ថានភាព អើអ្វីឬក៏ស្ថានភាពផ្សេងផ្សេងទៀតដែលដាក់សម្ពាធមកឲ្យលោកអ្នកបងប្អូនរហូតដល់យើងគិតថាខ្ញុំនឹងអង្គុយនៅកន្លែងហើយបើណេះព្រះអង្គមានប្រាំទូលថាទោះបីជាឧបសគ្គធ្ងន់ប៉ុណ្ណាក៏ដោយក៏ព្រះអង្គអាចឲ្យលោកអ្នកបងប្អូនដើរទៅមុខដល់ម្ចាស់នៃហតដូច្នេះចម្លាយទៅកាន់មនុស្សមួយចំនួនព្រះអង្គនឹងនាំលោកអ្នកបងប្អូនឡើងខ្ពស់លើសជាងបញ្ហាលើសជាងឧបសគ្គ ចំណ្លាយទៅកាន់លោកអ្នកបងប្អូនមួយចំនួនទៀតព្រះអង្គឲ្យយើងរត់នៅក្នុងបញ្ហាគណៈពេដែលកំពុងតែមានរឿងរាវអញីអញ៉ៃស្មុកស្មានវិវាទអន្តរជាតិវិវាទប្រទេសវិវាទក្នុងដំបន់ចង់យ៉ាងម៉េចក៏ដោយព្រះអង្គឲ្យលោកអ្នកបងប្អូនមកទៅមុខចឹងមានគំនិតមានបញ្ញានៅតែអាចទៅបានចឹងលោកអ្នកបងប្អូនមួយចំនួនដែលនិយាយថាខ្ញុំអស់កម្លាំងហើយខ្ញុំជូរីហើយខ្ញុំចាស់ហើយឬក៏ខ្ញុំឈឺហើយខ្ញុំធន់ហើយព្រះអង្គក៏ប្រហាតេយឲ្យលោកអ្នកបងប្អូននៅតែអាចទៅមុខបាន លក្ខណ្ឌមានតបួយឯងជឿធ្វើតាមព្រះបន្ទូលព្រះអង្គហើយមានសង្ឃឹមជនិតហើយអស់អ្នកដែលជឿហើយមានសង្ឃឹមលើព្រះបន្ទូលព្រះអង្គគេនឹងមានកម្លាំងថ្មីជនិតអាម៉ែនខ្ញុំសូមលោកអ្នកបងប្អូនមករួមចិត្តហែអធិដ្ឋានជាមួយខ្ញុំខ្ញុំចង់អធិដ្ឋានផ្ដល់ពរជូនទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាបបានៃទូបង្គំพร้อมម្ចាស់ឲ្យគុណសូមអអព្ភុនទ្រង់พร้อมម្ចាស់ notrani pom chak kun atithan samrap bong bon bos kon dai neuy hot dai la vey dai ah kamlang kon atithan samrap bong bon bos kon dai ko pong ta khat bong chmuoy nong mok chmnuoy mok robor phseing phseing kon atithan samrap neak dai ah kamlang dambei kosang chivit api pi pi pa hai che kwat phieyiem kosang chivit api pi pi nih doy khom prang doy kamlang to khluon bos kwat hai kwat pa che kwat nyei mok kan khluon aing tha to mok lai roach hai បងកូនអធិដ្ឋានទៅកាន់លោកអ្នកបងប្អូនមួយចំនួនដែលកំពុងតែមានជំងឺມັນថាជំងឺអីទាំងអស់ដែលជំងឺទាំងអស់នោះពិបាកឲ្យគាត់អាចដើរបានបងកូនអធិដ្ឋានសម្រាប់អ្នកដែលបាក់ទឹកចិត្តអ្នកដែលគិតថាគ្មានច្រកចេញពីឧបសគ្គនោះវាបោកបោកមកខាងពេកនៅលើជីវិតបងអង្គអធិដ្ឋានសម្រាប់បងប្អូនកូនទាំងអស់ប្រុសម្ចាស់ហើយទាំងអស់ថាឲ្យគាត់បានជឿហើយធ្វើតាមព្រះបន្ទូលព្រះអង្គហើយសង្ឃឹម ព្រះអង្គនឹងឆ្លើយតបដើម្បីឲ្យគាត់បានមានកម្លាំងថ្មីស្របតាមព្រះបន្ទូលព្រះអង្គបិទ្ធព្រះអង្គមិនដែលបោះបង់កូនតាមអាមេនចោលឡើយព្រះអង្គស្គាល់កូនតាមអាមេនយ៉ាងច្បាស់លាស់យ៉ាងលម្អិតលោចជាទីបំផុតបងម្ចាស់រហូតដល់ចំនួនសរសៃស្អកនៅលើក្បាលកូនក៏ព្រះអង្គស្គាល់ដែរពងអើពើនឹងកូនអាមេនអាមេនព្រះអង្គយល់ចិត្តរបស់កូនអាមេនអាមេនឲ្យព្រះអង្គនឹងរົບយុត្តិធម៌សម្រាប់កូនអាមេនអាមេន គុនសូមថ្វាយបព្វម្ចាស់ឲ្យភៀបនឿយហត់ភៀបនឿយណាយភៀបអយុធធរទាំងប្រមាណដែលកាលដំណងជីវិតរបស់គុនគុនថ្វាយទាំងអស់ទៅដល់ព្រះអង្គទុកឲ្យព្រះអង្គជាអ្នកដែលដោះស្រាយជំនួសគុនវិញប្រពំម្ចាស់ហើយគុនសូមថ្វាយទាំងអស់ទៅដល់ព្រះអង្គដោយក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នា